ប្អូននេះគឺជាប្រភេទវីឡាភ្លោះដែលនៅខាងប៉ែកផ្សារទួលប្រើដែលនៅជិតនឹងសាកលវិទ្យាល័យ Belty ខាងផ្សារទួលប្រើនេះតែម្ដងបងប្អូនណាបាទគឺយើងមើលទៅឃើញស្អាតល្អខ្លាំងមែនទែនហើយទីតាំងវិញគឺកាន់តែងាយស្រួលក្នុងការរស់នៅមែនទែនចិត្តផ្សារចិត្តសាលារៀនងាយស្រួលថាកូនចៅទៅរៀនសូត្របងប្អូនណាបាទគឺនៅជិតនឹងសាកលវិទ្យាល័យ Belty ដែរទេបើយើងវាស់ពីទីតាំងផ្ទះយើងទៅដល់ខាងសាកលវិទ្យាល័យ Belty ប្រហាក់ប្រហែលជា300ម៉ែត្រតែប៉ុណ្ណោះបងប្អូនណាបាទគឺនឹងទៅដល់សាកលវិទ្យាល័យ Belty ខាងផ្សារទួលប្រើនេះតែម្ដងហើយកាន់តែងាយស្រួលមួយទៀតគឺវានៅជិតផ្សារបងប្អូនណាបាទបើយើងធ្វើដំណើរពីផ្ទះនេះទៅដល់ផ្សារទួលប្រើចំណាយពេលប្រហែលជាខ្ទង់2ឬក៏3នាទីបងប្អូនបាទដោយសារយើងនៅជិតនឹងមែនតើអញ្ចឹងបងប្អូនបាទហើយបងប្អូនថាគាត់ចង់បានជាភេទវិឡាភ្លោះបែបនេះបងប្អូនណាអាចជិះមកទៅបានយើងបានសាច់ផ្ទះបណ្ដោយរហូតដល់14ម៉ែត្រហើយបាន3បន្ទប់គេងនិង4បន្ទប់ទឹកមានប្លង់សេរហូតដល់2ស្លឹកពេញបងប្អូនណាបាទហើយមាន sky bar នៅខាងក្រោយមួយបងប្អូនបាទគឺល្អខ្លាំងមែនទែនសម្រាប់ការរស់នៅតែម្ដងជាលក្ខណៈអភិជនហើយទីតាំងគឺអែមមែនទែនបងប្អូនណាបាទអញ្ចឹងបងប្អូនអាចចេញមើលបានហើយមកផ្ទះគឺយើងអាចចតឡានបានរហូតដល់2យ៉ាងទូលាយតែម្ដងខ្ញុំបាទសូមអរគុណសូមជម្រាបបងប្អូន។